បាទសួស្តីបងប្អូនទាំងអស់គ្នាជួបខ្ញុំសាជាថ្មីម្ដងទៀតហើយនៅថ្ងៃនេះថ្ងៃនេះខ្ញុំមានវីដេអូមួយទៀតហើយដែលពាក់ព័ន្ធទៅនឹងការដោះស្រាយលំហាត់លីមីតថ្ងៃនេះលំហាត់លីមីតនេះគឺខ្ញុំដកស្រង់ចេញពីការប្រឡងបាក់ឌុបឆ្នាំ2014លើកទី2មកបង្ហាញតែម្ដងដើម្បីឲ្យអ្នកទាំងអស់គ្នាធ្វើការផ្ទៀងផ្ទាត់ចំពោះកម្មវិធីមួយនេះទៅនឹងលំហាត់ដែលបានចេញប្រឡងបាក់ឌុប2014លើកទី2ហើយខ្ញុំនឹងធ្វើការប្រៀបធៀបចម្លើយរវាងមានន័យថាកំណែដែលគេកែនៅលើវិញ្ញាសាប្រឡងឆ្នាំ2014ហ្នឹងជាមួយនឹងកម្មវិធី Photomat នេះបើអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំសូមបង្ហាញដូចតទៅបើអញ្ចឹងលំហាត់ខ្ញុំសូមលើកលំហាត់2ដើម្បីធ្វើការបង្ហាញគឺលំហាត់ទី1គឺ limit x ខិត1 x គីប - x ការ៉េ + x + 1នៅលើ x + 1បាទអញ្ចឹងមុននឹងដល់ត្រង់កន្លែងនេះខ្ញុំសូមបង្ហាញកម្មវិធីនឹងសិនដោយសារតែនៅពេលនេះខ្ញុំបង្ហាញនឹងវាចូលនៅក្នុងកម្មវិធីនឹងរួចហើយអញ្ចឹងខ្ញុំសូមថយក្រោយបន្តិចសិនបាទចាំបន្តិចបាទអញ្ចឹងខ្ញុំសូមបង្ហាញនៅកម្មវិធីនោះកម្មវិធីដែលខ្ញុំបង្ហាញនេះគឺមានឈ្មោះថា Photomat បាទនេះដែលខ្ញុំកំពុងតែគូសលើវាហ្នឹងបាទកម្មវិធី Photomat អញ្ចឹងយើងចុចនៅលើកម្មវិធីហ្នឹងមកបាទអញ្ចឹងវានឹងចូលផ្ទាំងបែបនេះបាទអញ្ចឹងចូលផ្ទាំងបែបហ្នឹងដូចខ្ញុំបានបង្ហាញនៅវីដេអូទី1បាទអាខាងលើផ្ទាំងខាងលើនេះបាទផ្ទាំងខាងលើនេះគឺពាក់ព័ន្ធទៅនឹងទី1 edit ហ្នឹងមានន័យថាយើងអាចចូលដល់កន្លែងហ្នឹងគឺយើងអាចសរសេរលំហាត់ចូលនៅក្នុងកន្លែងត្រង់ហ្នឹងមានន័យថាយើងចូលកន្លែង edit ហ្នឹងមកនេះវានឹងចេញផ្ទាំងនេះ tapes a mat problem បាទបើសិនជាយើងមិនចង់សរសេរយ៉ាងទេយើងអាចថតក៏បានដែរបាទយើងអាចថតវាអញ្ចឹងបើថតនេះយើងចូលរូបកាមេរ៉ានេះណាបាទយើងចូលក្នុងរូបកាមេរ៉ានឹងមកបើយើងចុចទៅហើយយើងអាចថតបានអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញទាំងពីការសរសេរ edit ហើយនិងទាំងការថតរួមទាំងការបង្ហាញចម្លើយដែលគេបានធ្វើនៅក្នុងគេធ្វើដោយមានន័យថាកំណែកំណែលើវិញ្ញាសានឹងដើម្បីធ្វើការផ្ទៀងផ្ទាត់ចម្លើយថាតើវាត្រឹមត្រូវដែរឬទេបើអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំសូមបង្ហាញនៅលំហាត់នឹងដូចតទៅបើអញ្ចឹងខ្ញុំនិយាយមិញគឺគណនា limit x ខិត1 x គីប - x ការ៉េ + x + 1នៅលើ x + 1បាទអញ្ចឹង limit x ខិត1អញ្ចឹងយើងចូលបាទអ្នកទាំងអស់គ្នាចុចត្រង់នេះចុចត្រង់កន្លែង F សញ្ញាតកតឹកឬក៏គេហៅថាសញ្ញាអង្គឌីក្រាលនឹងមកចុចនៅត្រង់នឹងវានឹងចេញ limit បាទនេះ limit នៅត្រង់នេះណាបាទអញ្ចឹង limit យើងចុចលើ limit នឹងមកបាទបន្ទាប់មកយើងវាឲ្យយើងបំពេញនៅត្រង់កន្លែងនេះគឺមានន័យថា limit x ខិត7ប្រមាណចឹងមកបាទអញ្ចឹងយើងបំពេញមកគឺយើងចុច x បាទ x យើងចុច x ខិត71 x ខិត71អញ្ចឹងបាទយើងទៅសេលេខ1មកបន្តមកទៀតដើម្បីទៅសេកន្លែងវងកញ្ចក់យើងអាចមាន2យ៉ាង
យើងអាចចុចនៅត្រង់កន្លែងសញ្ញាព្រួចនេះក៏បានឬក៏យើងយកម្រាមដៃរបស់យើងចុចត្រង់កន្លែងវងកញ្ចក់ក៏បានដែរអញ្ចឹងខ្ញុំសូមចុចត្រង់កន្លែងវងកញ្ចក់តែម្ដងបាទតមកគឺយើងគណនា limit x 1 x kip បាទ x kip អញ្ចឹងខ្ញុំចុច x ដើម្បីឲ្យបាន kip អ្នកទាំងអស់គ្នាមើលត្រង់កន្លែងនេះអាការ៉េលើកជាការ៉េនឹងមកបាទយើងខ្ញុំចុចត្រង់កន្លែងហ្នឹងបាទខ្ញុំចុចមកនេះដោយសារតែនេះគឺចេញការ៉េបើសំទោសដោយសារតែមានរៀងជាប្រភាកអញ្ចឹងខ្ញុំចុចជាប្រភាកសិនបាទសំទោសអញ្ចឹងខ្ញុំចុចប្រភាកសិនមកបាទនេះប្រភាកបាទអញ្ចឹង x kip x ចុចកន្លែងការ៉េនឹងមកបាទនឹងការ៉េអញ្ចឹងអ្នកទាំងអស់គ្នាចុចត្រង់កន្លែងនឹងមកឲ្យលោតសញ្ញាកំហមកបន្ទាប់មកយើងចុចខ្វែងបាទហើយដល់យើងដាក់លេខ3មកបាទបន្ទាប់មកទៀតយើងចុចក្រោមមកបាទបន្ទាប់មកទៀតគឺយើងដក x ការ៉េអញ្ចឹងដក x ការ៉េបាទខ្ញុំចុចដក x ការ៉េបូក x បាទបូក x ដក1បូក x ដក1នៅលើបាទអញ្ចឹងខ្ញុំចុចនៅលើ x ដក1បាទ x ដក1អញ្ចឹងនៅពេលដែលយើងវាយហើយវានឹងចេញចម្លើយបាទគឺស្មើ2បាទនេះជាចម្លើយហើយប្រសិនបើយើងយើងចង់មើលអំពីជំហានក្នុងការដោះស្រាយយើងចុចត្រង់កន្លែងសញ្ញាក្រហមនឹងមកអាក្រហមឆ្នោតនឹងឬក៏យើងចុចចំព្រួយនឹងមកក៏បានដែរបាទយើងចុចចំវាមកបាទបន្ទាប់មកវានឹងចេញនៅជំហានក្នុងការដោះស្រាយនៃលំហាត់នេះមួយមួយបាទអញ្ចឹងសង្កេតឃើញថា limit x 1 x kip ដក x ការ៉េបូក x ដក1នៅលើ x ដក1បាទអញ្ចឹងយើងមើលជំហានជាបន្តមកទៀតគឺបាទ x kip ដក x ការ៉េបូក x ដក1ហ្នឹងបាទយើងចង់ដឹងវាយើងចុចទៅបាទនេះវាបង្ហាញថានៅពេលដែលយើងចំនួននៅពេលដែលយើងចំនួន1ចូលទៅគឺនេះវាបង្ហាញនៅព្រួយនៅត្រង់នេះគឺលេខ0មានន័យថាគឺយើងចំនួនលេខ1ត្រង់កន្លែង x ហ្នឹងទៅគឺកណ្ដាលទៅឃើញ0បាទបន្ទាប់មកនៅត្រង់ហ្នឹងវាមានកន្លែងមូលមូល2នេះបាទអញ្ចឹងមានន័យថាវានៅមានកន្លែងមួយទៀតដែលវាមិនទាន់បានបង្ហាញទេអោះអញ្ចឹងយើងគ្រាន់តែចុចសញ្ញាព្រួយហ្នឹងមកបាទហ្នឹងវាចេញ0មួយទៀតចេញ0មួយទៀតគឺសំដៅទៅលើនេះ limit x កាត់ចិត្ត1 x ដក1អញ្ចឹងនៅពេលដែលយើងចំនួន1ចូលត្រង់កន្លែង x ទៅគឺស្មើ0បាទអញ្ចឹងបន្តមកទៀតយើងចុចសញ្ញាព្រួញចុះក្រោមមកអញ្ចឹងវាចូលរៀងមិនកំណត់0លើ0បាទវាប្រាប់យើងអញ្ចឹងបន្តមកទៀតយើងចុចបន្តមកទៀតបាទបន្តមកនេះអាសញ្ញាក្រហម2នេះវាបង្ហាញថាគេត្រូវចាប់វាជាកតាគឺមានន័យថាយើងចាប់ x kip ដក x ការ៉េជាកតាបន្តមកទៀតយើងទាញបាទយើងមើលជំហានបន្តមកទៀតយើងទាញ x ការ៉េជាកតាមកវាទៅគុណនឹង x ដក1បាទហើយគេរក្សា x ដក1ដែលស្ថិតនៅតួទី3និងតួទី4ហ្នឹងរក្សានៅដដែលរីឯភាគបែងក៏រក្សានៅដដែលដែរបន្តមកទៀតគឺដោយសារតែតួទី1បាទនេះតួទី1នេះគឺ x ដក1តួទី2ក៏មាន x ដក1ដូចគ្នាដែរអញ្ចឹងគេទាញ x ដក1ជាកតាមកយើងបាន x ដក1អញ្ចឹងតួទី1គឺបាននៅសល់ x ការ៉េនេះ x ការ៉េហើយបូកនឹង1នៅលើ x ដក1បាទបន្តមកទៀតបាទនេះវាឆោតដល់យើងវាឆោតមានន័យថាគេសម្រួលចោលគេសម្រួល x ដក1ពាក្យយកនិង x ដក1ពាក្យបែងគេសម្រួលចោលបាទអញ្ចឹងនៅសល់តែ x ការ៉េបូក1ទេបាទនេះវាបង្ហាញនៅ
ទី2គឺ x ការ៉េបូក1តមកទៀតយើងចុចចុះក្រោមមកទៀតមកបាទអញ្ចឹងយើងចំនួនកន្លែង1ចូលទៅបាទអញ្ចឹងយើងបាននេះ1ការ៉េបូក1បាទអញ្ចឹងស្មើនឹង2បាទចម្លើយវាស្មើនឹង2បាទអញ្ចឹងគឺយើងដោះស្រាយតាមកម្មវិធី Photomat នេះវាមានភាពងាយស្រួលវាជួយសម្រួលដល់ការសិក្សារបស់យើងមែនទែនសូមបញ្ជាក់ផងដែរថាប្រសិនបើការធ្វើវីដេអូនេះវាមានវាមានប្រយោជន៍ដល់បងប្អូនទាំងអស់គ្នាសូមកុំភ្លេចជួយចុច Subscribe ហើយនឹងចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តទៅទៀតហើយបើសិនជាមានចម្ងល់អីឬក៏ចង់បាននៅកម្មវិធី Photomat នេះខ្ញុំបានដាក់link របស់វានៅក្នុង description របស់ខ្ញុំនៅខាងក្រោមវីដេអូហ្នឹងអញ្ចឹងយើងអាចចុចទៅលើ link ហ្នឹងយើងអាច download នៅកម្មវិធី Photomat នេះបានបាទអញ្ចឹងបន្តមកទៀតគឺខ្ញុំសូមបង្ហាញនៅលំហាត់ទី1នឹងដដែលប៉ុន្តែខ្ញុំប្រើតាមរយៈការថតទៅវិញបាទអញ្ចឹងដើម្បីថតគឺអ្នកទាំងអស់គ្នាចុចត្រង់កន្លែងរូបកាមេរ៉ាហ្នឹងមកបាទអញ្ចឹងខ្ញុំចុចកន្លែងលើរូបកាមេរ៉ាតមកនេះនៅលើបាទនៅលើផ្ទាំងវានឹងគឺមានអាកន្លែង4ជ្រុងចាក់ព្រៀងចាក់តកោនកែងនេះបាទមានរៀងចាក់តកោនកែងដែលមានមើលទៅដូចជាកញ្ចក់នៅកណ្ដាលហ្នឹងបាទអញ្ចឹងយើងនៅពេលដែលយើងថតគឺយើងដាក់ឲ្យចំកន្លែងលំហាត់ដែលយើងចង់ថតហ្នឹងបាទអញ្ចឹងយើងដាក់ឲ្យចំយ៉ាងមកបន្ទាប់មកយើងចុចថតតិចទៀតវា scan ណាបាទនេះវា scan នៅពេលដែល scan មកវានឹងចេញចម្លើយបែបនេះឯងបាទអញ្ចឹងដើម្បីដឹងចម្លើយយើងចុចដូចគ្នាមកយើងចុចកន្លែងសញ្ញាក្រហមហ្នឹងមកបាទយើងចុចវាមកបាទនេះដំណោះស្រាយឬក៏ជំហានរបស់វាគឺដូចគ្នាទាំងអស់បាទបន្តមកទៀតខ្ញុំនឹងចូលដល់លំហាត់ទី2លំហាត់ទី2គឺយើងគណនា limit x ខិតចិត្តបូកអណ្ណឬការ៉េ x បូក x ដល់ x បាទអញ្ចឹងខ្ញុំសូមលុបនេះចោលបាទតមកខ្ញុំចុចត្រង់កន្លែងនេះចុចដល់ limit បន្តមក x ខិតចិត្តបូកអណ្ណអញ្ចឹងខ្ញុំដាក់លេខបូកហើយខ្ញុំទៅរកអណ្ណអញ្ចឹងអណ្ណគឺខ្ញុំចុចនេះមកបាទអណ្ណហើយតមកទៀតគឺយើងយករាមដៃរបស់យើងចុចត្រង់កន្លែងវងកញ្ចក់បាទអញ្ចឹងរឹសការ៉េ x ការ៉េបូក x អញ្ចឹងយើងចុចរឹសការ៉េបាទចុច x ចុចការ៉េមកហើយបូក x បាទបូក x បាទបន្តមកទៀតវាថិតនៅក្រៅវងកញ្ចក់អញ្ចឹងត្រង់នេះគឺខ្ញុំចុចញ៉ាប្រួយមួយដ x បាទបាទអញ្ចឹងចម្លើយរបស់វាគឺចេញមកវាស្មើនឹង1ទី2អញ្ចឹងយើងមើលពីជំហានក្នុងការដោះស្រាយបាទអញ្ចឹងជំហានរបស់វាគឺ limit x កចិតបូកអណ្ណឬការ៉េ x ការ៉េបូក x ដល់ x បាទអញ្ចឹងរៀងរបស់វាគឺជារៀងមិនកំណត់អណ្ណបូកអណ្ណបាទអញ្ចឹងយើងមើលជំហានក្នុងការដោះស្រាយនៃលំហាត់នេះតទៅទៀតបាទអញ្ចឹងវាបង្ហាញតាមដំណាក់កាលមួយមួយនឹងរួចហើយបាទបាទបន្តមកទៀតគឺយើងទៅមើលជំហាននៃការដោះស្រាយបាទនេះជំហាននៃការដោះស្រាយគឺគេត្រូវនេះវាប្រាប់យើងថា multiply the expression by
ឬការ៉េ x ការ៉េបូក x បូក x នៅលើឬការ៉េ x ការ៉េបូក x បូក x មានន័យថាភាគយកនិងភាគបែងត្រូវគុណនឹងផលត្រូវគុណនឹងកន្សោមឆ្លាស់ឬការ៉េ x ការ៉េបូក x បូក x ហើយភាគបែងក៏ត្រូវគុណនឹងប៉ុណ្ណឹងដែរអញ្ចឹងនេះក្រោយពីវាបានបង្ហាញហើយវាបង្ហាញនៃក្រហមនេះណាបាទអញ្ចឹងគឺភាគយករបស់យើងគឺឬការ៉េ x ការ៉េបូក x ដល់ x គុណនឹងឬការ៉េ x ការ៉េបូក x បូក x ភាគបែងក៏គុណនឹងប៉ុណ្ណឹងដែរអញ្ចឹងយើងចុចសញ្ញាព្រួញចុះក្រោមបន្តមកទៀតបាទអញ្ចឹងសញ្ញាព្រួញចុះបន្តមកទៀតគឺឬការ៉េ x ការ៉េបូក x ដល់ x បាទគុណទៅបាទភាគយកវាចូលរៀង a ដល់ b កតា a បូក b ហើយភាគបែងគឺនៅឬការ៉េ x ការ៉េបូក x បូក x ដល់ដែរបាទយើងចុចបន្តមកទៀតគឺបាទអញ្ចឹងវាចេញពីរ៉ាឌីកាល់បានហើយបាទគឺវាចូលរៀង a ការ៉េដល់ b ការ៉េនេះវាបង្ហាញរូបមន្តនេះពីយកណាវាបង្ហាញរូបមន្តគឺវាចូលរូបមន្ត a ការ៉េដល់ b ការ៉េអញ្ចឹងកាលណាឬការ៉េ x ការ៉េបូក x ចេញពីរ៉ាឌីកាល់មកវាចេញបាន x ការ៉េបូក x រីឯ x ការ៉េលើកជាការ៉េទៅវាបាន x ការ៉េអញ្ចឹងយើងបាន x ការ៉េបូក x ដល់ x ការ៉េហើយអញ្ចឹងយើងគណនាវាទៅគឺ x ការ៉េដល់ x ការ៉េទៅគឺស្មើ0អញ្ចឹងពីយកគឺនៅសល់ត្រឹមតែ x ទេហើយបន្តមកទៀតគឺចំពោះភាគបែងវិញគឺបាទយើងទាញ x ការ៉េជាកតាទៅហើយ x នឹងចេញពីរ៉ាឌីកាល់មកបាន x រីឯខាងក្នុងរ៉ាឌីកាល់គឺ1បូក1លើ x ហើយបូកនឹង1បាទអញ្ចឹងខ្ញុំសូមបង្ហាញដោយលឿនទៅហើយអ្នកទាំងអស់គ្នាអាចយកទៅស្រាវជ្រាវបន្ថែមទៀតដោយខ្លួនឯងបាទហើយខ្ញុំសូមបង្ហាញរហូតដល់ចម្លើយចុងក្រោយអញ្ចឹងចម្លើយរបស់វាចុងក្រោយគឺស្មើនឹង1ភាគ2បាទឥឡូវនេះគឺក្រោយពីខ្ញុំបានបង្ហាញតាមរយៈកម្មវិធី Photomat នឹងរួចហើយខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅនាំអ្នកទាំងអស់គ្នាទៅមើលចម្លើយនៃកំណែវិញ្ញាសាបាទដូចតទៅអញ្ចឹងខ្ញុំសូមថយក្រោយបាទខ្ញុំសូមថយក្រោយហើយខ្ញុំនឹងបាទទៅរកចម្លើយនៃវិញ្ញាសាបាទអញ្ចឹងខ្ញុំដាក់ថាវិញ្ញាសាគណិតវិទ្យាប្រឡងបាក់ឌុបបាទនេះខ្ញុំបានចូលមកដល់ត្រង់កន្លែងនេះលំហាត់2ខាងលើលំហាត់កហើយនិងលំហាត់កបាទខ្ញុំយក2លំហាត់ហ្នឹងមកនិយាយមិញហ្នឹងបាទអញ្ចឹងដើម្បីបានចម្លើយខ្ញុំទៅរកចម្លើយវាតែម្ដងបាទនេះគឺចម្លើយទី1បាទក x ដែល limit x ខិតជិត1 x គីបដល់ x ការ៉េបូក x ដល់1លើ x ដល់1បាទមានរឿងមិនកំណត់0លើ0អញ្ចឹងជំហាននៃការដោះស្រាយគឺធ្វើស្រដៀងទៅធ្វើដូចទៅនឹងខ្ញុំបានបង្ហាញនៅក្នុងកម្មវិធី Photomat មិញហ្នឹងអញ្ចឹងចម្លើយរបស់វាគឺចេញមកគឺស្មើនឹង2បាទបាទអ្នកនរគ្នាអាចមើលបានហើយបន្តមកទៀតគឺនេះលំហាត់កមិញនេះគឺ limit x ខិតជិតបូកកំណត់ឬការ៉េ x ការ៉េបូក x ដល់ x បាទរៀងមិនកំណត់គឺអនបូកអនដកអនបាទអញ្ចឹងបន្តមកទៀតចម្លើយរបស់វានេះចម្លើយបាទគឺឃើញ1ភាគ2ដូចទៅនឹងកម្មវិធីមិញដូចគ្នាអញ្ចឹងវាសមបញ្ជាក់ឲ្យឃើញថាតាមរយៈការប្រើប្រាស់កម្មវិធី Photomat នេះវាជួយដល់ការសិក្សាដល់សិស្សានុសិស្សមែនទែនបើសិនជាយើងមានកម្មវិធីនេះយើងចង់ស្រាវជ្រាវលំហាត់ឬក៏យើងចង់ដោះស្រាយលំហាត់យើងអាចយកកម្មវិធី Photomat នេះយកមកប្រើប្រាស់បានវាជួយដល់ការគណនាលេខឲ្យយើងបានច្រើនមែនទែនបាទអញ្ចឹងសូមបញ្ជាក់ម្ដងទៀតថាប្រសិនបើវីដេអូរបស់ខ្ញុំហ្នឹង
មានចំណុចខ្វះខាតសូមជួយ comment នៅខាងក្រោមវីដេអូឬក៏ទិទានក្នុងនៃស្ថាបនាឬក៏មានចំណល់អីអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបានហើយសូម complete ជួយចុច subscribe ចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តមកទៀតរួមទាំងចុច like ផងដែរហើយអញ្ចឹងពេលវេលាក៏ច្រើនដែររហូតដល់ទៅ16នាទីហើយអញ្ចឹងខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុនេះបាទសូមអរគុណចំពោះការតាមដានទស្សនារបស់បងប្អូនទាំងអស់គ្នា